الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. رب اشرح لي صدري، ويسر لي أمري، واحلل عقدة من لساني يفقه قولي. اللهم إنا نسألك الهدى والسداد برحمتك يا أرحم الراحمين. السلام عليكم ورحمة الله وبركاته. بهم الإسلام كتير أبان ថ្ងៃនេះលោកសូមលើកយករឿងរបស់ណាប៊ីសលេះអាឡៃហ៊ីសឡាមមកបង្ហាញណាវ៉ាក្វះអ៊ីម៉ានីយ៉ាពាក់ព័ន្ធទៅនឹងរឿងរបស់គាត់នេះអញ្ចឹងមុននឹងលិនលើករឿងរបស់គាត់នេះមកបង្ហាញនោះគឺលោកសូមលើកយកចំនួនរបស់បណ្ដាណាប៊ីហើយនឹងរ៉ាសូលពីមុនមកនោះតើពួកគេមានគ្នាប្រមាណអ្នកចាប់តាំងពីសម័យណាប៊ីអាដាមអាឡៃហ៊ីសឡាមមកទល់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមនេះតើចំនួនណាប៊ីហើយនឹងរ៉ាសូលមានចំនួនប្រមាណអ្នកនោះនៅក្នុងហាឌីសមួយបង្ហាញថាគេសួរណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមពាក់ព័ន្ធទៅនឹងចំនួនបណ្ដាណាប៊ីក៏មានប្រសាសន៍ប្រាប់គេវិញថាអញ្ចេះមីអាទូអលហ្វិនវ៉ាអរបាអាទុនវ៉ាអ៊ីស្រូនអលហ្វានអរ៉ុសូលូមីនហ្សាលីកា315ជំមាន់ហ្គាហ្វីរ៉ានអញ្ចឹងហាឌីសនេះបង្ហាញពីចំនួនបណ្ដាណាប៊ីហើយនឹងរ៉ាសូលណាណាប៊ីមានចំនួន 124,000 នាក់ហើយរ៉ាសូលមានចំនួន315នាក់យោងទៅតាមហាឌីសនេះណាតែហាឌីសនេះគឺហាឌីសដ ضع ីហ្ហាឌីសដ ضع ីយោងទៅតាមសម្ដីឧលាមាមួយចំនួនធំគាត់ធ្វើការសិក្សាពីអ៊ីស្នាតហាឌីសនេះគាត់និយាយថាអញ្ចឹងទៅហើយលាជិនាដៃមះលីលីហ្វតាក៏គាត់និយាយថាហាឌីសនេះក៏ជាហាឌីសដ ضع ីដែរតែក៏មានឧលាមាមួយចំនួនផ្សេងណាក៏តូចក៏គាត់សិក្សាពីហាឌីសទៅគាត់ថាហាឌីសនេះសូហេលីザទីហ៊ីវ៉ាឡោះអាឡាំអញ្ចឹងប្រសិនបើយើងទៅតាមសម្ដីឧលាមាមួយចំនួនធំដែលនិយាយថាហាឌីសនេះជាហាឌីសដ ضع ីហ៍យ៉ាអញ្ចឹងចំនួនពិតប្រាកដរបស់បណ្ដាណាប៊ីហើយនឹងរ៉ាសូលនោះគឺវ៉ាឡោះវ៉អាឡាំមិនដឹងថាចំនួនប៉ុណ្ណាពិតប្រាកដនោះទេគឺមានចំនួនច្រើនសន្ធឹកសន្ធាប់មែនទែននោះគឺយើងទៅតាមអាយាកូរ៉ានដែលអល់ឡោះតាឡាបានប្រាប់វ៉ារូសូលានកតកសស្នាហូមអាឡៃកមីនកាប៊លវ៉ារូសូលានឡាំណកសូសហូមអាឡៃកវ៉កលមអល់ឡោះមូសាតាក្លីមាមានន័យថាវ៉ារូសូលានកតកសស្នាហូមអាឡៃកហើយបណ្ដារ៉ាសូលនោះគឺយើងបានប្រាប់រឿងរបស់ពួកគេខ្លះចំពោះប្រាប់អ្នកវ៉ាពីមុនមកវ៉ារូសូលានវ៉ារូសូលឡាំណកសូសហូមអាឡៃកហើយរ៉ាសូលមួយចំនួនផ្សេងទៀតនោះគឺយើងមិនបានប្រាប់រឿងរបស់ពួកគេដល់អ្នកនោះទេនឹងអល់ឡោះតាឡាប្រាប់ណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំយ៉ាងដូចនេះអញ្ចឹងយោងទៅតាមអាយាកូរ៉ាននេះបង្ហាញថាចំនួនរបស់បណ្ដាណាប៊ីហើយនឹងរ៉ាសូលគឺច្រើនសន្ធឹកសន្ធាប់មែនទែនវ៉ាឡោះហ៊ូតាអាឡាអាឡាំហើយហើយមកចំណុចផ្សេងទៀតពាក់ព័ន្ធទៅនឹងការពាក់ព័ន្ធទៅនឹងពាក្យថារ៉ាសូលហើយនឹងណាប៊ីតាខុសគ្នាយ៉ាងដូចម្ដេចណាប៊ីមានន័យថាជាអ្នកដែលអល់ឡោះតាឡាផ្ដល់វ៉ាហ៊ីមកឲ្យគាត់តែមិនបានប្រើគាត់នឹងឲ្យទៅដាក់វ៉ាណាផ្សេងឲ្យទៅហាមណាផ្សេងឬក៏ទៅប្រើណាផ្សេងនេះទេតែចំពោះទៅរូបគាត់តែម្នាក់ឯងប៉ុណ្ណោះនឹងណាប៊ីដូចជាណាប៊ីអាដាមអាឡៃហ៊ីសឡាមជាដើមតែរ៉ាសូលវិញ
គឺអល់ឡោះតាអាឡាដាក់វ៉ាហីមឲ្យគាត់ហើយប្រើគាត់នឹងឲ្យទៅដាក់វ៉ាអ្នកផ្សេងឲ្យទៅហាមអ្នកផ្សេងឲ្យទៅប្រាប់អ្នកផ្សេងទៀតអញ្ចឹងមានន័យថាឲ្យទៅដាក់វ៉ាអ៊ុម្មតរបស់គាត់ទៀតនឹងរ៉ាស៊ូលដូចជារ៉ាស៊ូលមូហាម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំជាដើមអញ្ចឹងអ្នកខ្លះខ្លាយជារ៉ាស៊ូលផងខ្លាយជានប៊ីផងអញ្ចឹងអ្នកដែលខ្លាយជារ៉ាស៊ូលនឹងយើងអាចហៅគាត់ថាជានប៊ីក៏បានជារ៉ាស៊ូលក៏បានដែរដូចជារ៉ាស៊ូលអ៊ីប្រាហ៊ីមរ៉ាស៊ូលនូហរ៉ាស៊ូលសាឡះរ៉ាស៊ូលមូហាម៉ាត់អញ្ចឹងយើងហៅគាត់ជានប៊ីក៏បានជារ៉ាស៊ូលក៏បានដែរប៉ុន្តែភាគច្រើនគឺយើងហៅពួកគាត់ថាជានប៊ីតែប៉ុណ្្នឹងទេអញ្ចឹងបណ្ដានប៊ីហើយនឹងរ៉ាស៊ូលទាំងអស់ហ្នឹងសុទ្ធសឹងតែជាបរិសុទ្ធភេទទាំងអស់មិនមែនជាស្ត្រីភេទនោះទេណាដែលអល់ឡោះតាអាឡាបញ្ជាក់នៅក្នុងអល់កុរអានុលការីមអញ្ចឹងចំនួនបណ្ដានប៊ីហើយនឹងរ៉ាស៊ូលដែលអល់ឡោះតាអាឡានិយាយប្រាប់នៅក្នុងអល់កុរអាននោះមានចំនួន25នាក់នៅក្នុងអល់កុរអានក្នុងនោះក៏មាននប៊ីសលេះអាឡៃហ៊ីសឡាមម្នាក់ផងដែរអ៊ីនសាអល់ឡោះថ្ងៃនេះលោកនឹងលើករឿងឬក៏វ៉ក្វះអ៊ីម៉ានីយ៉ាពាក់ព័ន្ធនឹងរឿងរបស់នប៊ីសលេះអាឡៃហ៊ីសឡាមមកបង្ហាញនោះគឺអល់ឡោះតាអាឡាបញ្ជូននប៊ីសលេះទៅដាក់វ៉ះមនុស្សមួយក្រុមនៅតំបន់ភ្នំណានៅប្រទេសអារ៉ាប់សាអូឌីណានាបច្ចុប្បន្ននេះអញ្ចឹងមនុស្សមួយចំនួននាបច្ចុប្បន្ននាសម័យហ្នឹងគេក៏ហៅក្រុមសាមូតអល់ឡោះតាអាឡាបញ្ជូននប៊ីសាឡេះទៅដាក់វ៉ាក្រុមសាមូតហ្នឹងនៅពេលដែលគាត់ទៅដាក់វ៉ាពួកគេបែជាពួកគេមានការសោកស្ដាយពីទង្វើដែលនប៊ីសាឡេះដាក់វ៉ាពួកគេទៅវិញពួកគេមានការសោកស្ដាយជាខ្លាំងណាអល់ឡោះតាអាឡាបានប្រាប់នៅក្នុងអល់កុរអានقالوا يا صالح قد كنت فينا مرجوا قبل هذا أتنهانا أن نعبد ما يعبد آباؤنا وإننا لفي شك مما تدعونا إليه مريب وإننا لفي شك مما تدعونا إليه مريب سورة هود آيات 62 من أي ថាពួកគេបានតបវិញថាអោសលះជាការប៉ិតណាស់អ្នកធ្លាប់ជាមនុស្សដែលជាទីសង្ឃឹមក្នុងចំណោមពួកយើងជាមេដឹកនាំកាលពីមុនតើអ្នកមកហាមឃាត់ពួកយើងមិនឲ្យគោរពសក្ការៈចំពោះអ្វីដែលជាដូនជីតារបស់ពួកយើងបានគោរពសក្ការៈឬហើយប៉ិតណាស់ពួកយើងមានការសង្ស័យយ៉ាងខ្លាំងនៅអ្វីដែលអ្នកអំពាវនាវចំពោះពួកយើងនេះបង្ហាញថាពួកគេមានការសោកស្ដាយជាខ្លាំងពីទង្វើរបស់នប៊ីសលេះអាឡីហ៊ីសឡាមនេះដោយសារថានប៊ីសលេះនេះជាក្រុមរបស់ពួកគេមានន័យថាជាកូនចៅរបស់ពួកគេនឹងចេញពីអំបោខ្សែស្រឡាយរបស់ពួកគេនឹងអញ្ចឹងនប៊ីសលេះកាលពីដើមឡើយគាត់ជាមនុស្សល្អណាគាត់ជាមនុស្សដែលមានបញ្ញាវាងវៃឆ្លាតវាងវៃបំផុតហើយជាអ្នកដែលចេះចាត់ចែងការងារគ្រប់បែបយ៉ាងទាំងអស់ជាមនុស្សស្លូតត្រង់ហើយក៏ជាអ្នកកាត់សេចក្តីឲ្យគេក៏ទទួលស្គាល់នៅការកាត់សេចក្តីរបស់គាត់នឹងដែរអញ្ចឹងពួកគេសង្ឃឹមថានប៊ីសលេះនេះថ្ងៃក្រោយនឹងក្លាយជាអ្នកដឹកនាំរបស់ពួកគេដើម្បីដឹកនាំទៅរកប្រការជេរិកដឹកនាំទៅរកប្រការម៉ាស៊ីតប្រការណាដែលពួកគេចង់បាននេះសម័យហ្នឹងណាអញ្ចឹងពួកគេសង្ឃឹមយ៉ាងដូចនេះថានប៊ីសលេះនឹងក្លាយជាមេដឹកនាំរបស់ពួកគេតែនៅពេលដែលអល់ឡោះតាអាឡាចាត់តាំងគាត់ឲ្យក្លាយជានប៊ីក្លាយជារ៉ាស៊ូលទៅដាក់វ៉ាពួកនឹងវិញនោះពួកគេមានការសោកស្ដាយជាខ្លាំងពីទង្វើដែលនប៊ីសលេះអាឡាសឡាមនេះមានថាពួកគេអស់សង្ឃឹមពួកគេមិនមានសង្ឃឹមនឹងមិនមែនសង្ឃឹមថានប៊ីសលេះក្លាយជាមេដឹកនាំរបស់ពួកគេទៀតទេដោយសារនប៊ីសលេះដាក់វ៉ាឲ្យឈប់ធ្វើប្រការជេរិកឲ្យឈប់ធ្វើប្រការណាដែលច្បាប់អ៊ីស្លាមហាមឃាត់នឹងអញ្ចឹងបានគេថាកន្លែងនេះណាគេប្រាប់គេនិយាយទៀតពួកនឹងនិយាយថាទៀតអតនហានាអានអាប៊ូដាមាយ៉ាអាប៊ូដូអាបាអ៊ូណាតើ
អ្នកមកហាមឃាត់ពួកយើងមិនឲ្យពួកយើងគោរពសក្ការៈទៅតាមជីដូនជីតារបស់ពួកយើងឬអញ្ចឹងពួកយើងពួកគេនិយាយថាម៉េចពួកគេនិយាយថាតាមជីដូនជីតាណាប៊ីសាឡេះឲ្យឈប់ធ្វើអ្វីដែលជាបកាឈីរិកគោរពរូបសំណាសុំពីអ៊ីប្លីសសេតានសុំពីបកាទាំងអស់នឹងណាសុំពីរូបសំណាកនឹងសុំពីអ្វីផ្សេងផ្សេងទៀតដែលជាបកាឈីរិកនៅអំពើម៉ាសេតណាប៊ីសាឡេះតាហាមឃាត់ពួកគេមិនឲ្យធ្វើហើយដល់ពេលអញ្ចឹងពួកគេតបមកណាប៊ីសាឡេះវិញថាអ្នកមកហាមឃាត់ពួកយើងមិនឲ្យយើងធ្វើតាមចិត្តដូនចិត្តារបស់ពួកយើងឬចិត្តដូនចិត្តាពួកបើយើងឪពុកម្ដាយរបស់ពួកយើងពីមុនមកពួកគេធ្វើអញ្ចឹងបរមបរាណគេធ្វើអញ្ចឹងមកប្របីនៃតាំងពីអើយមកឲ្យហើយឯងមកហាមឃាត់ពួកយើងមិនឲ្យយើងធ្វើអញ្ចឹងឬក៏មិនស្គាល់ហើយនឹងគឺពួកគេតបមកណាប៊ីសាឡេះអាឡៃហ៊ីសឡាមវិញយ៉ាងដូចនេះពួកគេមានយកអំណះអំណាងមកថាតាមជីដូនជីតានេះជាទម្លាប់ណាជាទម្លាប់របស់អ្នកប្រឆាំងនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាដោយគេយកអំណះអំណាងហ្នឹងមកនិយាយនៅក្នុងកូរអានកន្លែងផ្សេងបានប្រាប់យើងវកាザលីកមាអរសលណាមីកាប់លីកហ្វីករយាតមីននាធីរិនអ៊ីឡាកាលមូត្រហ្វូហាអ៊ីនវជដណាអាបាអណាអាឡាអ៊ុមមាវអ៊ីនអាឡាអាសារីហ៊ីមមុកតដូននៅក្នុងស៊ូរ៉ាទុស៊ូខ្រូហ្វអាយ៉ាទី23មានន័យថាហើយដូច្នោះដែររាល់រាល់អ្នកដាស់តឿនព្រមានដែលយើងបានបញ្ជូនទៅកាន់អ្នកភូមិស្រុកណាមួយមុនអ្នកណាប៊ីមូហាម៉ាត់គឺពួកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភនៃភូមិស្រុកនោះតែងតែនិយាយថាពិតប្រាកដណាស់ពួកយើងបានឃើញជីដូនជីតារបស់ពួកយើងស្ថិតនៅលើសាសនាមួយហើយពិតប្រាកដណាស់ពួកយើងជាអ្នកដែលដើរតាមគេដំណើររបស់ពួកគេអញ្ចឹងរៀងរាល់ពេលដែលអល់ឡោះតាអាឡាបញ្ជូនរ៉ាសូលណាម្នាក់ឬក៏ណាប៊ីណាម្នាក់រ៉ាសូលណាម្នាក់ឲ្យទៅដាក់វ៉ាក្រុមណាមួយនោះពួកអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលគេហៅថាអ្នកមានទ្រព្យអ្នកដែលធូរធារពួកគេតែងតែតបមករ៉ាសូលនឹងវិញថាពួកយើងអត់តាមអត់តាមអ្នកទេពួកយើងតាមជីដូនជីតារបស់ពួកយើងពីមុនមកជីដូនជីតារបស់យើងបន្សល់ទុកយ៉ាងម៉េចពួកយើងធ្វើតាមអញ្ចឹងហើយកូរ៉ាននេះប្រាប់អញ្ចឹងណាវកាザលីកាមាអរសលណាមីកាប់លីកាហ្វីមីកាប់លីកាហ្វីកូរយ៉ាទីមីននាធីរិនអ៊ីឡាកាលមូត្រហ្វូហាអ៊ីនវជដណាអាបាអណាអាឡាអ៊ុមមាវអ៊ីនអាឡាអាសារីហ៊ីមមុកតដូនហើយកូរ៉ានក៏ប្រាប់ទៀតពាក់ព័ន្ធទៅនឹងពួកមូស្រីគូនគូហ្វារូកូរ៉េសនៅក្នុងសម័យនប៊ី sallallahu alayhi wa sallam وكذا واذا قيل لهم اتبعوا ما انزل الله قالوا بل نتبع ما الفينا عليه اباءنا اولو كان اباؤهم لا يعقلون شيئا ولا يهتدون មានន័យថាហើយនៅពេលមានគេនិយាយទៅកាន់ពួកអ្នកទាំងនោះថាចូលពួកអ្នកប្រតិបត្តិតាមអ្វីដែលអល់ឡោះបានបញ្ចុះមកគម្ពីរគូអល់កូរអានពួកគេបានតបវិញថាទេពួកយើងតាមតែអ្វីដែលមានពីជីដូនជីតារបស់យើងពួកយើងប៉ុណ្ណោះតើពួកគេតាមដែរឬប្រសិនបើជីដូនជីតារបស់ពួកគេអត់យល់ដឹងនឹងគ្មានការចងល់បង្ហាញអ្វីសោះនោះនេះអល់ឡោះតាអាឡាប្រាប់ក្នុងសម័យនប៊ីមូហាម៉ាត់ sallallahu alaihi wasallam នៅពេលដែលមានគេនិយាយទៅកាន់ពួកមូស្រីគូនគូហ្វារូកូរ៉េសឲ្យបោះបង់ចោលអ្វីដែលជាប្រការជ្រេកអ្វីដែលជីដូនជីតានាំមកដែលខុសពីច្បាប់អ៊ីស្លាមដែលខុសពីនប៊ីខុសពីរ៉ាសូលបានបង្ហាញនោះឲ្យគេប្រាប់ឲ្យបោះបង់ប្រការនឹងចោលបោះបង់បរមបរានចោលបោះបង់ប្របីនៃនឹងចោលឲ្យតាមកូរអានតាមអ្វីដែលមាននៅក្នុងគម្ពីរអល់កូរអាននេះវិញពួកគេតែងតែតបមកវិញថាពួកគេនឹង
តាមតែជីដូនជីតាជីដូនជីតាបន្សល់ទុកមកយ៉ាងម៉េចគឺពួកគេធ្វើតាមអញ្ចឹងអត់យកតាមកូរអានអត់យកតាមហាឌីសណាប៊ីអត់យកតាមអ្វីដែលជាប្រកាសពិតប្រាកដពីអល់ឡោះអាឡាពីរ៉ាសូលមកទេគឺតាមជីដូនជីតាតាមបុរាណទៅវិញនឹងគឺពួកដែលប្រឆាំងអល់ឡោះអាឡាប្រឆាំងនឹងរ៉ាសូលនៅក្នុងសម័យណាប៊ីសល្លឡោះអាឡៃហ៊ីសឡាមក៏មានអញ្ចឹងដែរអញ្ចឹងវាមានពីមុនមកហើយនៅក្នុងសម័យណាប៊ីសល្លឡោះអាឡៃហ៊ីសឡាមនោះណាប៊ីសល្លឡោះក៏ទៅដាក់វ៉ាស់ពួកគេឲ្យឈប់ធ្វើប្រកាសជាតិព្រោះក្រុមសមូតនឹងជាក្រុមដែលធ្វើអំពើជាតិច្រើនធ្វើអំពើម៉ាក់សេតច្រើនគាត់ទៅដាក់វ៉ាស់ពួកគេឲ្យបោះបង់ប្រកាសនឹងចោលឲ្យតាមអល់ឡោះនិងតាមគាត់ជានប៊ីជារ៉ាសូលណាពួកគេអត់តាមទេពួកគេតាមតែអ្វីដែលជីដូនជីតាបករបស់ពួកគេបន្សល់ទុកឲ្យពួកគេធ្វើអញ្ចឹងនប៊ីសល្លោះគឺពួកគេមិនតាមចដាច់ខាតនឹងអ្នកដែលប្រឆាំងនឹងគាត់អញ្ចឹងក៏ក្រោយមកទៀតគេក៏ចោទប្រកាន់ថាគាត់នឹងជាមនុស្សកុហកបោកប្រាស់និងមានមនុស្សតែប៉ុណ្្នឹងឯងគាត់ទៅដាក់វ៉ាគេឲ្យគេបោះបង់ប្រកាន់នឹងចោលបែរជាគេចោទប្រកាន់ថាគាត់នឹងជាអ្នកបោកប្រាស់ទៅវិញនៅក្នុងកូរ៉ានបញ្ជាក់ប្រាប់កាザបាត់សមូឌប៊ីននូរហ្វកាលូអបាសរ៉មីនណាវ៉ាហ៊ីដិននតប៊ីអ៊ូអ៊ីនអ៊ីហ្សលហ្វីដលាលីវ៉ាស៊ូអ៊ូរនៅក្នុងស៊ូរ៉ាតុលកមរមានន័យថាក្រុមសមូតបានបដិសេធនឹងការដាស់តឿនព្រមានហើយពួកគេនិយាយថាតើពួកយើងតាមគេដែលជាមនុស្សម្នាក់ក្នុងចំណោមពួកយើងឬបើដូច្នោះមែនពួកយើងពិតជាស្ថិតនៅក្នុងភាពវង្វេងនិងវិកលចរិតជាមិនខានអញ្ចឹងពួកគេតបទៅពួកគេនិយាយនេះថាណាប៊ីសល្លោះអាឡៃនឹងជាមនុស្សម្នាក់តែប៉ុណ្ណោះហើយឲ្យយើងគ្នាច្រើនយើងជាអ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភជាអ្នកដែលមានមុខមានមាត់ជាអ្នកដែលថ្កុំថ្កើងនេះឲ្យពួកយើងទាំងអស់គ្នាទៅតាមគេម្នាក់នឹងឬក៏មិនម៉េចប្រសិនបើយើងតាមគេម្នាក់នឹងណាយើងពិតជាវាកលចរិតកាយើងជាមនុស្សឈួតយើងទៅតាមម្នាក់នឹងនឹងនៃរបស់គេពួកគេអញ្ចឹង in the field of the live was war ហើយពួកគេនិយាយទៀតអូក្នុងកូរ៉ានជាប្រាប់ណាសម្ដីអល់ឡោះតាឡាអូលកយ៉ាហ្ស িক រូអាឡៃហ៊ីមអូលកយ៉ាហ្ស িক រូមីនបៃនីណាបលហ៊ូវកិザបុនអាឈីរមានន័យថាតើគេបញ្ចុះវ៉ាហ៊ីឲ្យគេណាប៊ីសល្លេះដោយរំលងពួកយើងឬផ្ទុយទៅវិញគេជាមនុស្សភូតភរកុហកនិងមានអំនួតក្អេងក្អាងអញ្ចឹងពួកគេនិយាយថាម៉េចថាអល់ឡោះតាឡាបញ្ចុះវ៉ាហ៊ីឲ្យម្នាក់ហ្នឹងរំលងពួកយើងឬមិនឲ្យពួកយើងដឹងមិនឲ្យមិនតំណែងមិនតែងតាំងពួកយើងឃ្លាចេកជានប៊ីឬក៏មិនម៉េចអត់ឲ្យពួកយើងដឹងឬក៏មិនម៉េចហើយគេហ្នឹងជាមនុស្សបោកប្រាស់ជាមនុស្សកុហកនិងមានអំនួតតែប៉ុណ្្នឹងឯងនឹងគេចោទប្រកាន់នប៊ីសល្លោះអាឡៃហ៊ីសឡាមថាជាមនុស្សបោកប្រាស់ហើយក៏គេចោទប្រកាន់ទៀតថាគាត់នឹងជាអ្នកដែលត្រូវអំពើគេណាគេធ្វើអំពើកលូអ៊ីនណាមាអន្តមីនលមូសាហារីនមានន័យថាពួកគេនិយាយថាតាមពិតអ្នកក្រាន់តែជាអ្នកដែលស្ថិតនៅក្នុងចំណោមពួកដែលត្រូវមន្តអាគមតែប៉ុណ្ណោះគេចោទប្រកាន់ថាគាត់នឹងត្រូវអំពើគេហើយដោយសារថាតងអគ្នាគេគោរពសក្ការៈតែចំពោះរូបសំណាកគេធ្វើបកាសេរីកទាំងអស់គេធ្វើអំពើម៉ាសៀទាំងអស់នៅពេលដែលគាត់មកដាក់វ៉ាស់ពួកគេនឹងឲ្យបោះបង់បកានឹងចោលគេចោលប្រកាន់តែគាត់នឹងត្រូវអំពើហើយត្រូវអំពើគេឲ្យបានមកនិយាយប្រាប់យើងអញ្ចឹងនោះអាហ្នឹងពួកគេចោលអញ្ចឹងអញ្ចឹងពួកគេនិយាយបែបនេះថាគាត់ជាមនុស្សភូតភរកុហកបោកប្រាស់ជាមនុស្សត្រូវធ្វើគេធ្វើអំពើក្នុងន័យហាមឃាត់អ្នកផ្សេងមិនឲ្យតាមគាត់ទេក្នុងន័យហាមឃាត់អ្នកផ្សេងនោះមិនឲ្យតាមនាវីសឡេះតែប៉ុណ្្នឹងឯងអញ្ចឹងប្រសិនបើគេដឹងថាគាត់នឹងជាមនុស្សឈួតជាមនុស្សបោកប្រាស់ហើយជាមនុស្សត្រូវគេធ្វើអំពើហើយនឹងគឺគេមិនតាមទេណាគេអត់តាមទេគេនិយាយក្នុងន័យហាមឃាត់អ្នកផ្សេងមិនឲ្យតាមនាវីសឡេះតែប៉ុណ្្នឹងឯង
ទោះបីជាយ៉ាងណាក៏ដោយក៏គាត់នៅតែដាក់អវ៉ាក្រុមរបស់គាត់ជានិច្ចគាត់ដាក់អវ៉ាក្រុមរបស់គាត់ជាក្រុមសាមូតជាក្រុមប្រឆាំងនឹងអល់ឡាហ៍នឹងរ៉ាសូលដែលជាខ្លួនរបស់គាត់ផ្ទាល់នឹងដាក់អវ៉ារហូតនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមអត់ដល់ពេលក្រោយមកទៀតគេទៀមទាឲ្យគាត់បង្ហាញផោះតាំងណាមួយឲ្យជាក់លាក់បង្ហាញថាគាត់នឹងជារ៉ាសូលពិតប្រាកដមែនដែលអល់ឡាហ៍បញ្ជូនមកមែនមើលមានផោះតាំងអីបង្ហាញពួកគេឲ្យជាក់លាក់ឲ្យច្បាស់មើលនោះគឺពួកគេទៀមទាឲ្យនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមបញ្ចេញសត្វអ៊ុនតើមួយយ៉ាងធំសត្វញីហើយពណ៌ក្រហមផើមចំនួន10ខែឲ្យនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមយកសត្វអ៊ុនតើនឹងចេញពីផ្ទាំងថ្មមិនមែនយកពីកន្លែងផ្សេងយកពីតំបន់វាលឬក៏កន្លែងណាមួយអត់ទេយកចេញពីថ្មឲ្យសត្វនឹងចេញពីថ្មមកបដ ாய் នឹងគឺសំណួរផ្ចាញ់នប៊ីសុលឡាហ៍ដោយពួកគេនាំគ្នាមកគ្នាច្រើនមែនទែនដើម្បីមើលកន្លែងហ្នឹងរឿងហ្នឹងនឹងនៅពេលហ្នឹងអល់នប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមគាត់លើកដៃសំដួរពីអល់ឡោះភ្លាមនៅពេលនោះអល់ឡោះតាឡាក៏ឲ្យសត្វអ៊ុនតាមួយយ៉ាងធំសត្វអ៊ុនតាញីហើយពណ៌សម្បុរពណ៌ក្រហមផើមអាយុ10ខែមកទាំងរូបសម្បត្តិទាំងអ្វីដែលពួកគេសុំគឺពួកគេចង់បានគឺមកអញ្ចឹងទាំងអស់បដ ாய் ឃើញនៅចំពោះមុខនឹងភ្នែកឃើញនឹងភ្នែកនឹងបដ ாய் ដែលឃើញនៅចេញពីផ្ទាំងថ្មនឹងបដ ாய் នឹងគឺជាមួយអាជីសាត់របស់នប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមពេលណាដែលគាត់សំដួលពីអល់ឡោះសត្វអ៊ុនតានឹងអល់ឡោះតាឡាបញ្ជូនមកគឺបញ្ជូនចេញពីផ្ទាំងថ្មបដ ாய் អត់មានបញ្ជូនចេញមកពីតំបន់ភ្នំឬក៏បញ្ជូនមកពីកន្លែងផ្សេងអត់ទេគឺចេញពីថ្មមកបដ ாய் មនុស្សធម្មតាធ្វើអត់បានទេណានេះជាមួយអាជីសាត់របស់នប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមអញ្ចឹងសំដួលនឹងជាសំដួលផ្ចាញ់គាត់តែប៉ុណ្្នឹងឯងតែអល់ឡោះតាឡាឲ្យឃើញចឹងដោយសារគាត់ជានប៊ីជារ៉ាសូលពិតប្រាកដនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមនៅពេលហ្នឹងពួកគេមួយចំនួនតូចក៏តាមនប៊ីសុលឡាហ៍ទៅពួកឃើញពិតប្រាកដឃើញភ្នែកហើយមិនមែនជាអំពើមិនមែនជាស្ពិនភ្នែកមិនមែនជាសិហិរមិនមែនអ្វីទាំងអស់ឃើញច្បាស់នឹងភ្នែកសត្វអ៊ុនតាមួយយ៉ាងធំហើយទាំងរូបសម្បល់ទាំងស៊ីហ្វាតលក្ខណៈដែលពួកគេទៀមទាគឺមកអញ្ចឹងទាំងអស់តែប្រតែទាំងបដ ாய் យ៉ាងអញ្ចឹងមួយចំនួនក៏ពួកគេតាមនប៊ីសុលឡាហ៍អាឡៃសឡាមណាមួយចំនួនតូចតែមួយចំនួនធំជាមេដឹកនាំជាអ្នកមានស្ដុកស្ដាំគឺពួកគេដាច់ខាតអត់តាមនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមទេនៅពេលហ្នឹងនប៊ីសុលឡាហ៍គាត់ប្រាប់ពួកគេថាអញ្ចេះនេះអល់ឡោះតាឡាប្រាប់ណាវ៉ៃកោមីហាឌីហ៊ីណាកតុលឡោហ៊ីលកុមអាយាហ្វាដារូហាហ្វីលអរឌីវ៉ាលអឺអ្វីកោមីហាឌីហ៊ីណាកតុលឡោហ៊ីលកុមអាយាហ្វាដារូហាតាគុលហ្វីអរឌីលឡាវ៉ាឡាតមស៊ូហាប៊ីស៊ូអ៊ីនហ្វាយាខូដកុមអាដាបុនកូរីបសូរ៉ាទូហ៊ូដអាយាទី64មានន័យថាអោក្រុមរបស់ខ្ញុំនេះគឺជាសត្វអូតញីរបស់អល់ឡោះដែលជាផោះតាងមួយសម្រាប់ពួកអ្នកដូច្នេះចូលពួកអ្នកទុកវាឲ្យដើរស៊ីនៅលើផែនដីរបស់អល់ឡោះចុះហើយចូលពួកអ្នកកុំប៉ះបល់វាដោយប្រការអាក្រក់ណាមួយអសោះបើមិនដូច្នោះទេទីរនកម្មនឹងធ្លាក់មកលើពួកអ្នកឆាប់ឆាប់នេះជាជាមិនខាននេះនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមគាត់ប្រាប់ទៅគេវិញថាម៉េចប្រាប់ថានេះជាសត្វអ៊ុនតារបស់អល់ឡោះសត្វនឹងជាសត្វរបស់អល់ឡោះមិនមែនសត្វធម្មតាទេមិនមែនសត្វអ៊ុនតាដែលគេចិញ្ចឹមតាមចលងភ្នំនឹងសត្វធម្មតាអត់ទេនេះជាសត្វអ៊ុនតារបស់អល់ឡោះគាត់ប្រាប់ថាអញ្ចឹងណា فذروها تاكل في ارض الله ប្លែងវាឲ្យវាស៊ី
ទៅលើផែនដីរបស់អល់ឡោះនេះចុះឲ្យវាដើរស៊ីតាមស្រួលវាទៅកុំធ្វើបកាអាក្រក់វាឡាធម្មស៊ូហាប៊ីស៊ូអ៊ីនហ្វយខូដកុមអាដាប៊ុនកូរីបហើយកុំប៉ះពាល់វាកុំទៅធ្វើបាបវាណាប្រសិនបើពួកអ្នកទៅធ្វើបាបវាទៅប៉ះពាល់វាបកាអាក្រក់ណាមួយនោះតេរុណកម្មនឹងធ្លាក់មកលើពួកអ្នកជាច្រើនខាងនឹងនៅវាសល់ព្រមៀនជាស្រេចមកហើយណាប្រាប់ជាស្រេចមកហើយកុំធ្វើអីសត្វនឹងឲ្យសោះអញ្ចឹងពួកគេក៏តាមគាត់មួយរយៈតូចណាអត់ធ្វើអីដាក់សត្វនឹងទេណាមិនធ្វើបាបមិនវាយមិនអ្វីទាំងអស់តាមនប៊ីសល់មួយរយៈតូចតែប៉ុណ្ណឹងក្រោយមកទៀតពួកដែលប្រឆាំងនឹងគាត់អីនោះជាមេដឹកនាំយ៉ាងជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភដាក់អត់តាមនប៊ីសល់ទេពួកគេក៏ទៅដើរទៅជួបអ្នកដែលតាមនប៊ីសល់អំបញ្ញមិញនេះណាមើលចំនួនតូចហ្នឹងហើយដល់ហើយសួរពួកហ្នឹងថាម៉េចតាមតាក់តាមម្នាក់ហ្នឹងឬក៏មិនណាដល់ពេលអញ្ចឹងពួកគេប្រាប់ថាយើងពួកយើងទាំងអស់គ្នាតាមនប៊ីសល់ហ្នឹងហើយពួកយើងអត់ប្រឆាំងទេពួកយើងតាមគាត់ដល់ពេលអញ្ចឹងពួកអ្នកដែលប្រឆាំងគេថាម៉េចពួកយើងប្រឆាំងនឹងម្នាក់ហ្នឹងដាច់ខាតគឺយើងអត់តាមម្នាក់ហ្នឹងទេចង់និយាយថាពួកគេតបមកអ្នកដែលមានជំនឿឯនេះវិញថាមិនតាមនប៊ីសល់ហ្នឹងអាឡៃហ៊ីសឡាមដាច់ខាតអឡាតអឡាសាឡងពួកគេលើកទី1ដែលឲ្យសត្វអ៊ុនតានឹងចេញពីផ្ទាំងថ្មពួកគេនៅតែមិនតាមនប៊ីសល្លាហ៍អាឡៃហ៊ីសឡាមជាអ្នកដែលប្រឆាំងមេដឹកនាំអ្នកដែលមានហ្នឹងអញ្ចឹងអឡាតអឡាក៏សាឡងពួកគេលើកទី2ម្ដងទៀតណាសាឡងម្ដងទៀតនោះគឺឲ្យសត្វអ៊ុនតាហ្នឹងផឹកទឹកអណ្ដងមួយថ្ងៃពួកគេអត់ផឹកទេថ្ងៃហ្នឹងផឹកថ្ងៃផ្សេងមានន័យថាដាក់វេនគ្នាថ្ងៃហ្នឹងសត្វអ៊ុនតាផឹកដាក់ពួកគេអត់មកផឹកទឹកនឹងទេអត់មកដងទឹកនឹងយកទៅប្រើប្រាស់ទេហើយថ្ងៃស្អែកពួកគេផឹកទឹកនឹងវិញប្រើប្រាស់ទឹកនឹងសត្វអ៊ុនតានឹងមិនទៅផឹកទឹកនឹងទេណាអញ្ចឹងម្នាក់មួយថ្ងៃម្នាក់មួយថ្ងៃជាមួយនឹងសត្វអ៊ុនតានឹងអល់ឡោះបានប្រាប់នៅក្នុងអល់កូរ៉ានអ៊ីនមូរស៊ីលុនកតីហ្វិតណាតលហុំហ្វរតកីបហុំវ៉ៃស្តាប៊ីរមានន័យថាពិតប្រាកដណាស់យើងជាអ្នកបញ្ជូនសត្វអ៊ុនតាមួយក្បាលចេញពីផ្ទាំងថ្មដើម្បីជាការសាឡបងពួកគេដូច្នេះចូលអ្នករងចាំមើលពួកគេនឹងអត់ធ្មត់ចុះវណប៊ីហុំអានលមាអកិស្មាទុំបៃណហុំគុលលូឈីរីបមុះតាដរហើយចូលអ្នកប្រាប់ពួកគេថាពិតប្រាកដណាស់ទឹកអណ្ដូងនោះគឺត្រូវបែងចែករវាងពួកគេមួយថ្ងៃសម្រាប់សត្វអូតមួយថ្ងៃទៀតសម្រាប់ពួកគេរាល់ពេលត្រូវផឹកគឺត្រូវទៅតាមវេនអញ្ចឹងអល់ឡោះអាឡាប្រាប់នប៊ីសល្លាហ៍អាឡៃហ៊ីសឡាមឲ្យទៅប្រាប់ពួកនឹងវិញថាសត្វអ៊ុនតានឹងផឹកទឹកនឹងមួយថ្ងៃហើយពួកនឹងថ្ងៃដែលសត្វអ៊ុនតានឹងផឹកពួកគេមិនមានសិទ្ធនឹងមកផឹកទឹកនឹងទេណាមិនមានសិទ្ធមកដួសទឹកមកដងទឹកនឹងយកទៅប្រើទេអត់ទេថ្ងៃនឹងជាថ្ងៃរបស់សត្វអ៊ុនតានៅពេលដែលដល់វេនពួកគេវិញណាពួកគេអាចដួសទឹកឬក៏ផឹកទឹកនឹងបានសត្វអ៊ុនតានេះមិនអាចទៅផឹកទឹកនឹងបានទេចាំថ្ងៃរបស់ពួកគេនឹងបានទេអញ្ចឹងដាក់វេនគ្នាម្នាក់មួយថ្ងៃក៏ពួកគេធ្វើតាមកិច្ចសន្យានឹងរយៈតូចមរយៈតូចទេធ្វើតាមក្រោយមកពួកគេក៏មានការខឹងសម្បានឹងនប៊ីយូសុហ្វអាឡៃហ៊ីសឡាមជាខ្លាំងណាដោយពួកគេនិយាយថាទឹកអណ្ដងនឹងជាទឹកអណ្ដងនឹងជារបស់យើងទឹកនឹងជាទឹករបស់ពួកយើងហេតុអីបានជាយើងទៅតាមគេម្នាក់ហ្នឹងហេតុអីបានជាត្រូវបែងចែកគ្នាពួកយើងមួយថ្ងៃសត្វអ៊ុនតានឹងមួយថ្ងៃមួយហេតុអីត្រូវតាមពួកគេតាមម្នាក់ហ្នឹងទៅវិញអណ្ដងរបស់យើងតើយើងអត់មានអីត្រូវតាមពួកគេទេណាគ្មានអ្វីមកហាមឃាត់ពួកយើងបានទេអញ្ចឹងពួកគេខឹងនឹងនប៊ីសល្លាហ៍អាឡៃហ៊ីសឡាម
ក្រោយមកទៀតពួកគេក៏មានក៏រៀបកម្រងសម្លាប់សត្វអ៊ុនតានឹងបដោយអ៊ុនតារបស់អល់ឡោះជាមួយអជីសិតរបស់នប៊ីសលេះដែលអល់ឡោះតាឡាបញ្ជូនមករៀបកម្រងសម្លាប់សត្វអ៊ុនតានឹងណាពួកគេគ្មានគ្នា9នាក់យ៉ា9នាក់អឺក្រោយមកពួកគេក៏សម្លាប់សត្វអ៊ុនតានឹងមែននប៊ីសលេះក៏ប្រាប់ថាម៉េចក៏ប្រាប់ថាកំប៉ះបល់សត្វអ៊ុនតានឹងកុំបលែងវាឲ្យវាដើរស៊ីតាមធម្មតាវាទៅកុំទៅធ្វើអីដាក់វាណាប្រសិនបើពួកអ្នកធ្វើដាក់វាធ្វើបាបវាទីរណកម្មនឹងធ្លាក់មកលើពួកអ្នកជាចំណាននេះមិនមែនតវ៉ៃមិនមែនតែធ្វើបាបមិនមែនបង្អត់មិនឲ្យស៊ីចំណីទេទៅសម្លាប់ចោលបដោយដោយសារពួកគេខឹងនឹងនប៊ីសលេះអាឡៃហ៊ីសឡាមប្រាប់ពួកគេឲ្យធ្វើចិត្តក៏គោពួកគេទៅសម្លាប់ក្នុងកូរ៉ានបញ្ជាក់ប្រាប់ហ្វាកូរុនកតវ៉ាតៅអានអមរីរ៉ាប់ប៊ីហ៊ីមفعقروا الناقه وعتوا عن امر ربهم وقالوا يا صالح ائتنا بما تعدنا ان كنت من المرسلين من ថាហេតុនេះពួកគេក៏បានសម្លាប់សត្វអូតញីនោះដោយពួកគេបានបំពានលើបទបញ្ជានៃម្ចាស់របស់ពួកគេហើយពួកគេបាននិយាយថាអោសលេះចូលអ្នកនាំមកឲ្យពួកយើងនៅអវ័យទរណកម្មដែលអ្នកប្រមានពួកយើងប្រសិនបើអ្នកស្ថិតក្នុងចំណោមបណ្ដាអ្នកដែលត្រូវបានគេបញ្ជូនមកមែននោះសម្លាប់ចោលហើយទៀមទាពីនប៊ីសលេះនឹងឲ្យយកតនកម្មមកព្រោះនប៊ីសលេះដូចលិននិយាយមិញចឹងណានប៊ីសលេះប្រាប់ពួកគេថាកុំធ្វើអីដាក់កុំកុំប៉ះពាល់ហើយបើសិនបើប៉ះពាល់ធ្វើបាបសត្វនឹងមានទរណកម្មឥឡូវនេះសម្លាប់ចោលហើយទៀមទាមកទៀតនឹងអ្នកដែលប្រឆាំងនឹងនប៊ីសលេះអាឌីហ៊ីសឡាមដល់ពេលហ្នឹងនប៊ីសលេះក៏តបទៅវិញភ្លាមفعقروها فقال تمتعوا في داركم ثلاثه ايام ذلك وعد غير مكذوبនៅក្នុងសូរ៉ាតហ៊ូដអាយ៉ាទី65មានន័យថាតែពួកគេបានសម្លាប់វាពេលនោះគាត់បានពោលថាចូលពួកអ្នកសប្បាយរីករាយក្នុងលំនៅឋានរបស់ពួកអ្នករយៈពេល3ថ្ងៃចុះតនកម្មនឹងមកដល់បន្ទាប់ពីនោះនេះជាការសន្យាមួយរបស់អល់ឡោះដែលគ្មានការភូតកុហកឡើយនប៊ីសលេះប្រាប់ទៅវិញថាពួកអ្នករស់នៅដោយសប្បាយចុះចំនួន3ថ្ងៃ3ថ្ងៃទៀតត្រូវតនកម្មហើយនេះការសន្យារបស់អល់ឡោះគឺគ្មានភូតភរកុហកតឡាសោះគ្មាននិយាយលេងសើចសោះនៅពេលណាដែលអល់ឡោះតឡាប្រាប់គឺអញ្ចឹងណាប្រាប់គឺពិតប្រាកដទាំងអស់នេះនប៊ីសលេះអាឡៃហ៊ីសឡាមប្រាប់ពួកគេអញ្ចឹងឲ្យរស់នៅសบายរីករាយ3ថ្ងៃទៀតទៅបន្ទាប់មកគឺត្រូវទីរណកម្មហើយនៅពេលនោះពួកគេនិយាយថាប្រសិនបើសលេះហ្នឹងនិយាយពិតប្រាកដមែនថាពួកយើងនឹងទទួលតនកម្មពួកយើងនឹងទទួលអាសាផ្សេងផ្សេងនោះបើនិយាយពិតប្រាកដអញ្ចឹងពួកយើងត្រូវទទួលតនកម្មហើយអញ្ចឹងពួកគេជំនុំគ្នាទីបញ្ចប់ត្រូវសម្លាប់នប៊ីសលេះចោលនេះគម្រោងការចងក្រៃរបស់ពួកគេណាសម្លាប់ចោលបដ ாய் ហើយពួកគេក៏រៀបគម្រោងមែនរៀបសម្លាប់ហើយដល់ពេលហ្នឹងអល់ឡោះតាអាឡាក៏សង្គ្រោះនប៊ីសលេះអាឡៃហ៊ីសឡាមមិនឲ្យពួកគេធ្វើបាបគាត់នោះទេនៅពេលហ្នឹងអល់ឡោះក៏បានដាក់តនកម្មពួកនឹងព្រៀបដោយឲ្យសម្រេចមួយយ៉ាងខ្លាំងមកឆក់យកជីវិតរបស់ពួកគេនឹងបដោយអល់ឡោះប្រាប់ណាវ៉ាខាឡាឌីណាហ្សាឡាមូសៃហាតូហ្វាអស្បាហូហ្វីឌីយ៉ារីហ៊ីមយ៉ាស៊ីមីនស៊ូរ៉ាតហ៊ូដអាយ៉ាទី67មានន័យថាហើយនៅពេលនោះសម្រេចយ៉ាងខ្លាំងបានឆក់យកជីវិតពួកដែលបំពានហើយបានធ្វើឲ្យពួកគេស្លាប់មួយរំពេចនៅក្នុងផ្ទះរបស់ពួកគេសម្រេចមួយយ៉ាងខ្លាំងស្រេចមកហើយក៏បៃតកដាស់ទៅជារបស់ពួកគេស្លាប់មួយរំពេចនឹងព្រាមទោះបីជាពួកគេនៅកន្លែងណាក៏ដោយនៅក្នុងចលងភ្នំឬក៏នៅក្នុងផ្ទះឬក៏នៅកន្លែងណាក៏ដោយនៅពេលណាដែលសម្រែកស្រែកយ៉ាងខ្លាំងមួយហ្នឹងឮដល់ពួកគេគឺស្លាប់មួយរំពេចបណ្ដោយ
ណាស្លាប់ភ្លាមភ្លាមនៅនឹងនឹងនៅប្រឆាំងអល់ឡោះតាឡាប្រឆាំងនឹងនប៊ីសល្លោះអាឡៃហ៊ីសាឡាមហើយមួយទៀតពេលហ្នឹងក៏អល់ឡោះតាឡាឲ្យរំជួយដីពីខាងក្រោមមកយ៉ាងខ្លាំងដែរសម្រែកមកពីខាងលើខ្លាំងហើយរំជួយដីពីខាងក្រោមស្លាប់ទាំងអស់ខ្ទេចខ្ទីគ្មានសល់ទេនៅក្នុងកូរ៉ានប្រាប់យើងណាفأخذتهم الرجفة فأخذتهم الرجفة فأصبحوا في دارهم جاثمين سورة أعراف آيات 78មានន័យថាពេលនោះការរុនជួយដីបានឆក់យកជីវិតពួកគេនិងធ្វើឲ្យពួកគេស្លាប់នៅក្នុងផ្ទះរបស់ពួកគេយ៉ាងចឹងមានន័យថាតនកម្ម2ណាទី1សម្រែកមកយ៉ាងខ្លាំងនិងទី2រុនជួយដីណារុនជួយដីយ៉ាងខ្លាំងមែនតើអញ្ចឹងពួកគេមិនអាចមានជីវិតរស់នៅបានទេណាអ្នកដែលប្រឆាំងអល់ឡោះតាឡាប្រឆាំងនឹងរ៉ាសូលសល្លឡោះអាឡៃហ៊ីវ៉ាសឡាំទីបញ្ចប់ត្រូវតែទទួលតនកម្មចឹងហើយនិងតនកម្មនៅលើឌុនយ៉ាតនកម្មថ្ងៃអាខិរ៉ាតនោះគឺមហាសែនធ្ងន់ណានរករបស់អល់ឡោះសុបហានាហូវ៉ាតាឡាសម្រាប់អ្នកដែលប្រឆាំងសម្រាប់អ្នកដែលមិនតាមអល់ឡោះមិនតាមនប៊ីយ៉ាងអញ្ចឹងនៅពេលដែលពួកនឹងស្លាប់អស់ទៅនប៊ីសល្លឡោះអាឡៃហ៊ីសឡាំក៏បាននិយាយប្រាប់ពួកគេណាហ្វាតាវ៉ាឡាអានហុំវកលបាននិយាយប្រាប់គេថាចេះថាក្នុងនៃកុរអានណាប្រាប់ថាយើងខ្ញុំនេះបានបណ្ដាល់រីសាឡាសាពីម្ចាស់របស់ខ្ញុំប្រាប់ពួកអ្នកហើយប៉ុន្តែពួកអ្នកមិនចូលចិត្តអ្នកដែលដាស់ទានប្រមាននឹងទេមិនចូលចិត្តអ្នកដែលណាសិហាត់នឹងទេអញ្ចឹងមានន័យថាម៉េចមានន័យថានៅពេលដែលនប៊ីសល្លោះអាឡៃហ៊ីសឡាមទៅដាក់របស់ពួកគេអត់តាមទេថែមទាំងប្រឆាំងទៀតថែមទាំងធ្វើប្រការណាដែលនប៊ីសល្លោះអាឡៃហ៊ីសឡាមមិនពេញចិត្តទៅទៀតណាប្រឆាំងជារៀងរហូតអ្នកដែលប្រឆាំងនឹងអញ្ចឹងលទ្ធផលចុងក្រោយអ្នកដែលប្រឆាំងគឺទទួលតនកម្មបែបនេះឯងអញ្ចឹងប្រសិនបើយើងនេះណាប្រឆាំងនឹងអល់ឡោះតាឡាប្រឆាំងនឹងនប៊ីមូហាម៉ាត់សល្លោះឡោះអាឡៃហ៊ីសឡាមដល់យើងមិនសប្បាយយ៉ាងទាំង5ពេលទេអ្នកខ្លះក៏និយាយថាអញ្ចឹងខ្ញុំមិនប្រឆាំងអល់ឡោះតាឡាទេមិនប្រឆាំងនប៊ីទេប៉ុន្តែខ្ញុំអត់សម្យ៉ាងខ្ញុំអត់បួសនឹងហើយគឺប្រឆាំងគាត់ថាគាត់មិនធ្វើអំពើមកអាស៊ីទេមិនស៊ីណាមិនផឹកស្រាមិនលេងល្បែងស៊ីសងមិនធ្វើអំពើអាក្រក់ទេប៉ុន្តែគាត់មិនសម្បាយ៉ាងមិនសម្បាយ៉ាងនឹងហើយជាទង្វើអាក្រក់មួយយ៉ាងធំបំផុតពីព្រោះសម្បាយ៉ាងជារកុនមួយអំពីរកុនអ៊ីស្លាមណារកុនមួយអំពីរកុនអ៊ីស្លាមដែលយើងបានលើនៅក្នុងហាឌីសនប៊ីសល្លោះឡោះអាឡៃហ៊ីវ៉ាសឡាំប៊ុនយ៉ាលអ៊ីស្លាមអាឡាខំសឈាដាតិអល់ឡាអ៊ីឡាហអ៊ីឡាឡោះវ៉ាអានមូហាំម៉ាដរ៉ាស៊ូលឡោះវ៉ៃកាមីសឡាវ៉ៃតាអ៊ីហ្សាកាវ៉ាហជ្ជលបៃតវ៉ាសោមរ៉ាម៉ដានសម្បាយ៉ាងជារកុនមួយអំពីរកុនអ៊ីស្លាមគាត់ថាគាត់មិនធ្វើអំពើមកអាសៀទេប៉ុន្តែគាត់មិនសម្បាយ៉ាងដូចលាននិយាយមិនចឹងណាមិនសម្បាយ៉ាងគឺកណាមិនសម្បាយ៉ាងសោះមិនសម្បាយ៉ាងសោះបដោយមិនមែនអ៊ីស្លាមទេណាមិនមែនអ៊ីស្លាមទេទៅបីជាគាត់ឈ្មោះអ្នកអ៊ីស្លាមក៏ដោយព្រោះសម្បាយ៉ាងជារកុនហើយគាត់បោះបង់រកុននឹងចោលដោយប្រកែកប្រឆាំងមិនធ្វើតាមរកុននឹងទេអញ្ចឹងយើងក៏បីគួរតែភ្ញាក់រលឹកណាអ្នកដែលមិនសម្បាយ៉ាងទៀងពេលទេសូមឲ្យគាត់សម្បាយ៉ាងទៀងពេលទៅណាសម្បាយ៉ាងគឺសម្រាប់ខ្លួនតែគាត់ទេមិនមែនសម្បាយ៉ាងយកទៅឲ្យគេទេមិនមែនសម្បាយ៉ាងយកទៅឲ្យទួនមិនមែនសម្បាយ៉ាងយកទៅឲ្យតកម្មមិនមែនសម្បាយ៉ាងយកប៉ះឡើងយកទៅឲ្យគេអត់ទេសម្បាយ៉ាងគឺគាត់យកខ្លួនគាត់ហើយមូលហេតុអីគាត់ខ្ជិលគាត់ទៅរស់ស៊ីណាមួយថ្ងៃបាន 3-40000 410000តាមរីសគីដែលអល់ឡោះតាឡាឲ្យគាត់បានរីសគីច្រើនអាល់ហាំឌុលឡាគាត់ខំប្រឹងគាត់ខំរោទើបបីជាគាត់ឈឺគាត់នឿយហត់យ៉ាងណាក៏ដោយក៏គាត់នៅតែប្រឹងរោដែរដោយសារគាត់យកលុយនៅមកទុកខ្លួនឯងគាត់មិនមែនយកលុយនោះទៅឲ្យគេណាអត់យកឲ្យគេទេណាគាត់ទុកខ្លួនឯងគាត់នឹងសម្រាប់គាត់លើទុនយ៉ាហើយចោះសម្បាយ៉ាងប៉ះឡាសម្រាប់ខ្លួនគាត់អំពើល្អសម្រាប់ខ្លួនគាត់មូលហេតុអីគាត់មិនធ្វើ
មិនសម្រាប់ថ្ងៃគាត់ថ្ងៃកិយាម៉ាត់ឯណោះមិនមែនយកទៅឲ្យអ្នកផ្សេងទេយើងអញ្ចឹងគាត់ធ្វើទៅណាសម្បាស់យ៉ាងទាំង5ពេលធ្វើឲ្យជាប់លាប់ណាជាប់ជារៀងរហូតមិនមែនសម្បាស់យ៉ាងមួយរយៈសម្បាស់យ៉ាងមួយឆាវសម្បាស់យ៉ាងមួយផ្លេតឬក៏សម្បាស់យ៉ាងផងអត់ផងនឹងប្រសិនបើគាត់ធ្វើអញ្ចឹងណាគាត់ទទួលខុសត្រូវមកអល់ឡោះថ្ងៃកិយាម៉ាត់ហើយបើទោះបីជាអល់ឡោះមិនដាក់តនកម្មគាត់មិនដាក់អាសាបគាត់នៅលើឌុនយ៉ានេះក៏ដោយឧទាហរណ៍ទៅចោះណាក៏គាត់មិនរួចខ្លួនដែរអត់រួចខ្លួនទេអ្នកដែលប្រឆាំងអល់ឡោះប្រឆាំងនឹងរ៉សូលនៅថ្ងៃកិយាម៉ាត់នោះអ្នកមិនសម្បាស់យ៉ាងគឺអត់រួចខ្លួនទេថ្ងៃក្រោយនឹងប្រឈមជាមួយនឹងអល់ឡោះសុបហានាហូវតាឡាហើយអញ្ចឹងប្រសិនបើខ្លួនយើងចង់ឲ្យស្លាមាត់ទាំងឌុនយ៉ាស្លាមាត់ទាំងអាខិរ៉ាតយើងត្រូវធ្វើប្រការណាដែលអល់ឡោះតាឡាប្រើនប៊ីមូហាម៉ាត់ប្រើហើយឈប់ប្រការណាដែលអល់ឡោះហាមនិងនប៊ីមូហាម៉ាត់ហាមអញ្ចឹងជីវិតរស់លើឌុនយ៉ានេះអត់ប្រមាណទេយើងរស់នៅលើឌុនយ៉ានេះ20ឆ្នាំ30ឆ្នាំឬក៏50 60ឆ្នាំបើយើងគិតមើលទៅតែមួយផ្លេទេតែមួយផ្លេទេណូថ្ងៃគីយ៉ាម៉ាត់ណូកកលអាបាឌីកកលគ្មានពេលទីគ្មានទីបញ្ចប់ទេអញ្ចឹងយើងអណិតខ្លួនយើងណាយើងរស់ស៊ីបកាឌុនយ៉ាណាយើងធ្វើសម្រាប់បកាឌុនយ៉ាហើយក៏យើងធ្វើអាម៉ាល់អ៊ីបាដាតធ្វើតាមអល់ឡោះតាមនប៊ីសម្រាប់ខ្លួនយើងថ្ងៃគីយ៉ាម៉ាត់ដែរណានឹងគឺល្អបំផុតហើយអញ្ចឹងហាសរុបមកវិញណាប្រសិនបើយើងតាមអល់ឡោះនិងតាមនប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសឡាមតាមសុណាហ៍នប៊ីមិនធ្វើប្រការណាដែលនប៊ីហាមទេមិនធ្វើប្រការណាដែលនប៊ីមិនបានធ្វើនោះទេណាយើងធ្វើតែប្រការណាដែលល្អណាអ៊ីនសាអល់ឡោះប៊ីអ៊ីនីឡាប៊ីអ៊ីនីឡានឹងបានទទួលលទ្ធផលល្អនៅថ្ងៃគីយ៉ាម៉ាត់ឯណោះយ៉ាងចឹងរឿងរបស់នប៊ីសល្លឡោះអាឡៃហ៊ីសឡាមនឹងសូមបញ្ចប់តែហត្រមនេះវ៉ាសល្លឡោះអាឡានប៊ីយ៉ាណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសោះបីហ៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាទូ